กันเนี่ยรถมันตรีนังจุเจย์องปีเซกได้เปลี่ยนฉบับกับน็อตไอเมียนสังจิตขมาแต่มวยสำหรับเมียดังนอมกับปูเนื้อไทยสกไซรถท้าพิบาลกัมพูชีบารอมปีสถานอภิจงเอียดนายในขนมปูนตะเนียกี้โดยเนริกาปิเซอองกาสหประชาชาติตัวบรรทุกในสถิมนุกรมครุษายุบจุนขมาทวระบารอมองปีสถานอภิสกภิบกัญญาเองมาไลขนมปูนตะเนียกี้กันแต่เมียนสภิบตรุมคลังเนื้อเรือเอ็ดใจในกรงปล่อยแปดเมียนจิ้วพิบการแต่หลุบะกลอยเปลือกตึกจำนวนบานในดับบอนปรุงแดนรวมนังปอนเมียนเซ็งเซ็งมวยจำนวนเตียดบาดจีบันต่อแต่เตียดในขยมบาดเซ็งบ่อนดัดสมจูนปอนเมียนแตงนิพุษดาบาดลูกในเนียงกัญญาจิตีมาเตรเนี่ยวิเพียทากาปลุยปรามกายตมรุ่งกายปลายรอดธมนุนระบบโลกคนแสนได้กล่อมน็อตเอาเมียดังนอมสถาบันกบูระบบจิตเมียนสจิตขมาแต่มวยกายเจงปีกบหึงหรือโตสะระบบโลกคนแสนบาดการิโกนิขณะตีสไลกากระเนาะรอดมันเตรหนึ่งจับปรามจุดเจ๊กอมปีสกัดไอเปลี่ยนฉบับสไลปีกล่อมน็อตเอาปรทิณพระสเพียรอดสเพียในยุรามันไรนังปรทิณกรมประสาทมนุนเมียนสัจจคมาแต่มวยในไทยสกตีประใบคาตุลาสไอนี่บานลูกในนี้นังบานสตาร์สกเดริกาปุสตาอองปีหรือนี่เนเปิลบอนเตจิตบานลูกในนี้กัญญาจิตติมาไตรกเนกรรมมาธิกาสถิมนุกกรรมบุชีปรติกรรมเตือนนังระบายการระบบในริกาปิเซระบบองกาสหประชาชาติประจำในกัมพูชีนังองกาสถาบันมวยจำนวนทากการเจ้าประกันได้มีในการนโยบายประชาธิปไตยรัฐาภิบาลนึงเหมือนบานฉลองบัญชังการปิดในกัมพูชีนุตีบาดการอ้างระบบคณะกรรมการสิทธิมนุษย์กัมพูชีทั่วหลายกลายเปลี่ยนได้ในอเมริกาพิเศษระบบองค์การสหประชาชาติตัวบรรทุกภายในสิทธิมนุษย์ประจำในกัมพูชีลูกวิทย์บนตะบนปรมีในขนมสกัดในทางการการปิดท้ายตีประมวยคายตัวล้าปีติกรงเซนาวปฏิสวิถากัมพูชีกำปองรวมลบสิทธิมนุษย์นึงบอมพลายประชาธิปไตยลูกบนตะบนถ้ากัมพูชีกำปองอมปิวเนี่ยเอาอยู่รัฐาภิบาลกัมพูชีบางสิทธิเสรีภาพจูนอประชาปรอดหนึ่งเงี้ยหมกสตาประชาธิปไตยลังวิ่งบางขนงนูรวมยินตุ่มและชาวรอดบัดชาวประกันหนึ่งบรรจบการคุมครูนประชาปรอดได้เหมือนโยนสอบจิ้มมวยหนึ่งอัญญาโถบัดบันทายไปเลยในทิศลูกกสนาสมเตยรัฐาภิบาลอ่อยลุบหรือก่อแก้สำรู้ฉบับนาจากหลายนาได้รัฐบัตรสิทธิเสรีภาพระบอบประชาปรอดหนึ่งดอลสิทธิ์นโยบายจูนดอลสมาชิกคณะฝ่ายประชังแตกอ้อหลังวิ่งพร้อมแต่งปรังปรายเอาเมียนกาสับสาคณีดำใบใจรมเล็กอ่อมนักนึกบรรชุบพิบไตมุกตายมันเองมาสิกได้ประกาศปวารมีนระบบคณะกรรมมาธิกาสถิมนุกกรรมปุชีจำนวนดับใบตมปอดาบานเบาสายหลุมอัดสามสิบจำนวนสำคัญสำคัญในไทยที่ปรองปีคายตุลานิบานบัญเจธากรรมปุชีเมียนชันเตะกปูในขนงกาลึกกมปูหนึ่งกาปีสถิมนุมาคณะกรรมธิการสถิมนุกรรมพิจิตรบอสไซธาจมพัวเสรีเพียบนังกาอันวัดฉบับวิ้งรถทางพิบาลเหมือนเมนรถบัสเสรีเพียบนังกาดัตุต้อนเตลือพิจิตรประคุณไอหนุตีปนใต้สกามแบบพิบรถทางพิบาลกับโลมกคือดำใบกาปีอายุชีวิตระบบพิจิตรประวัตินังเรศาสำนับทนอบสังกุมโดยการในลูกรงชนสกามมาจนคณะปะสังกุลจิตนังสกามมาจนปะไอทานจิตดำปากคณะกรรมการสิทธิมนุษยกรรมปีเกาะบ้านบัญเจธาการในสมนมเรืองลูกกรรมสขาได้เหมือนไอ้บรรโตสาวนาคาบ้านดาวซาใต้เหมือนเม้นชีสมนมเรื่องอธิพิบไอ้หนุ่มเอาเมียนประมุ่งดมนุษย์ฉันสถานอภิบเรียดได้ในจมูกโควิดดับประมุ่งปากคณะกรรมการสิทธิมนุษยกรรมปีเกาะธาการในสมนมเรื่องต่างนี้หนึ่งการสนับสนุนเปลี่ยนสาวนาคาบาทในการสนับสมเลือกเปลือกสภาการะบบเมตุวิปตอลระบบโลกกรรมสขาก็ปัจจัยการเลือกลายอย่างนี้คือตัวปีกาเตรียมตีระบบกรมเมตุวิโลกกรรมสขาได้บานสนับสมจิจารดองเอาบัตรดำเนินการสภากาหลังวิ่งดาวซาแต่ระยะเปลือกจึงบูชนาหมกนี้ตัวลากาขมิ้นพอตังนาเจ้าประกันโลกกรรมสขาลอยกลายตายปีวิดีโอได้ลูกบานไทยในประเทศออสเตรเลียบาดทุกใบจะยังนาคณะกรรมการสิทธิมนุษยกรรมปีอาอังทากกรรมปีชีประเทศมีนสกสันติพิบสริพิบประเทศทปไตยไอเกรียดนังดมก้อนในพอประเจ้าจิตธรรมก่อปนใต้ประชีประวัติองการสังคมสิบประเทศนังอันตรายจิตนังบรรดาประเทศประเทศทปไตยจิตรัตน์อาอังทากรรมปีกับปุ่งใต้ร่มโลกสิทธิมนุษย์ทงโถนังเงี้ยปีกันเลิศประเทศทปไตยหัดพอแต่ในหายบานเชียสหพิบอรบกัดปนใต้ประปอนอันกรุปนีบีเอมาเผยเพริ้ยหายกาปีเปลือกทำไมนี่สภาสภาอเมริกกอบานอนุมัติฉบับดักตัวนักการเศรษฐกิจลืมหมดใจแกร่ในระบบโลกคนแสนได้ประพฤติอ่อมปื้อปกลุ้ยนึ่งรุมลบสถิมันดู
ាទលោកនាងកញ្ញាជាទីមេត្រីនៅពេលនេះលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទនៅពេលដំណើរគ្នានេះដែរលោកនាងក៏អាចស្ដាប់ការផ្សាយវិទ្យុអសីស្រីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទនៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្របាទចំណែកនៅពេលយប់វិញគឺចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណកញ្ញាជាទីមេត្រីតំណាងស្ថាប័នសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលើកឡើងថារដ្ឋាភិបាលមានការព្រួយបារម្ភពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារនិងកំពុងចាត់វិធានការដោះស្រាយបញ្ហានេះជាបន្ទាន់បាទការលើកឡើងបែបនេះគឺបន្ទាប់ពីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលើកឡើងថាអ្នកជាប់ឃុំនៅក្នុងពន្ធនាគារបន្តកើនឡើងច្រើនគួរឲ្យព្រួយបារម្ភនិងជំរុញឲ្យរដ្ឋាភិបាលចាត់វិធានការចាំបាច់ជាបន្ទាន់ដើម្បីកាត់បន្ថយភាពចង្អៀតណែននេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ជុំវិញព័ត៌មាននេះមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលើកឡើងថាបញ្ហាពន្ធនាគារចង្អៀតណែននេះគឺជាកង្វល់របស់អាជ្ញាធរពាក់ព័ន្ធដែរមិនមែនតែជាកង្វល់របស់អ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនោះទេសមាជិកនឹងជាអ្នកណែនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនថ្លែងប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី7ខែតុលាថាអាញាធរពាក់ព័ន្ធបានរួមគ្នាដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារនេះជាយូរមកហើយដូចជាការពន្យារការដោះស្រាយសំណុំរឿងកក់ស្ទះនិងការដោះលែងជនជាប់ឃុំដែលប្រព្រឹត្តបទល្មើសស្រាលៗលោកបញ្ជាក់ថាមូលហេតុដែលពន្ធនាគារបន្តចង្អៀតណែនដោយសារតែបទល្មើសកើនឡើងជាពិសេសបញ្ហាគ្រឿងញៀននិងរដ្ឋាភិបាលខ្វះលទ្ធភាពពង្រីកអគារពន្ធនាគារបន្ថែមទៀតទោះយ៉ាងណាលោកអះអាងថានៅក្នុងស្ថានភាពនៃការឆ្លងរាលដាលជំងឺ COVID-19 នេះអាជ្ញាធរពាក់ព័ន្ធជាពិសេសអាជ្ញាធរពន្ធនាគារបានយកចិត្តទុកដាក់ទប់ស្កាត់ជំងឺ COVID និងព្យាបាលអ្នកឆ្លងជំងឺ COVID ដើម្បីធានាសុវត្ថិភាពនិងសុខភាពជូនជនជាប់ឃុំគ្រប់រូបនេះមិនមែនទុកគាត់នៅតែឯងវាមិនមែនមិនគិតគូគាត់វាប្រឹងប្រែងគិតគូគាត់តាមពីដើមទីម្ល៉េះប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមនោះគឺយើងទទួលស្គាល់ថាយើងមានភាពចម្រៀនយើងមានអាគារទ្រទ្រង់យើងត្រូវការថវិកាត្រូវការធនធាននៅក្នុងការពង្រីកអាគារទាំងនោះឲ្យទៅលំទលាយទីតាំងសុវត្ថិភាពហើយកន្លងមកនេះគឺឃើញមានប្រទេសមួយចំនួនដែលជាប្រទេសឲ្យជំនួយដូចជាអូស្ត្រាលីជាដើមយើងបានប្រឹងប្រែងសហការគ្នាក្នុងការកសាងអាគារពន្ធនាគារថ្មីៗនិងការពង្រីកពន្ធនាគារធ្វើយ៉ាងណាគឺតែសារសុវត្ថិភាពជាងគាត់គឺយ៉ាងណាគឺយើងអនុវត្តវិធីនៃការសុខាភិបាលទៅលើអ្នកជាប់ឃុំទាំងអស់នោះក៏ដូចជាប្រជាជននៅខាងក្រៅដែរដើម្បីការពារមិនឲ្យមានការរីករាលដាលនៃជំងឺ Covid នៅក្នុងពន្ធនាគារទោះជាយ៉ាងណាស្របពេលដែលមន្ត្រីរដ្ឋាភិបាលរូបនេះទទួលស្គាល់ពីបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចេញសេចក្តីជូនព័ត៌មានដាច់ដោយឡែកមួយទៀតដើម្បីឆ្លើយតបបន្ថែមនៅថ្ងៃដដែលនេះស្ថាប័ននេះលើកឡើងថាការអំពាវនាវឲ្យដោះលែងអ្នកជាប់ទោសរបស់អង្គការសង្គមស៊ីវិលមួយចំនួនដើម្បីដោះស្រាយភាពចង្អៀតណែននៅក្នុងពន្ធនាគារមិនមែនជាវិធានការសមស្របនោះទេតែផ្ទុយទៅវិញនឹងនាំឲ្យប៉ះពាល់ដល់សន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមការបកស្រាយនឹងប្រតិកម្មទាំងនេះធ្វើឡើងក្រោយពេលអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបុនបង្ហាញក្តីព្រួយបារម្ភអំពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារនៅកម្ពុជាលោកបានលើកឡើងពីកង្វល់បែបនេះនៅក្នុងរបាយការណ៍លើកដំបូងរបស់លោកដែលត្រូវបង្ហាញក្នុងសម័យប្រជុំលើកទី48នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាលោកពិនិត្យឃើញថាស្ថានភាពជនជាប់ឃុំនៅក្នុងពន្ធនាគារកើនឡើងច្រើនជាបន្តបន្ទាប់គួរឲ្យព្រួយបារម្ភជាពិសេសក្នុងពេលឆ្លងរាតត្បាតជំងឺ COVID-19 នេះលោកបន្តថាពន្ធនាគារនៅកម្ពុជាបច្ចុប្បន្ននេះកំពុងផ្ទុកអ្នកជាប់ឃុំលើសរហូតដល់ 300% ដែលមិនអាចឲ្យពួកគេរក្សាគម្លាតសុវត្ថិភាពបាន
អ្នករាយការណ៍ពិសេសរូបនេះរំលឹកថាក្នុងសារលិខិតមួយច្បាប់កាលពីខែធ្នូឆ្នាំ2020អ្នករាយការណ៍ពិសេសលើកមុននិងអ្នករាយការណ៍ពិសេសម្នាក់ទៀតក៏បានបង្ហាញកង្វល់ចំពោះកង្វះខាតនៃការធ្វើតេស្តនានាពាក់ព័ន្ធទៅនឹងជំងឺ COVID-19 សម្រាប់អ្នកជាប់ឃុំហើយនឹងហានិភ័យផ្សេងៗនៃការឆ្លងជំងឺនេះនៅក្នុងពន្ធនាគារព្រមទាំងភាពចង្អៀតណែនខ្លាំងក្រៅពីនេះក៏មានដែរសេចក្តីថ្លែងការណ៍ស្ដីពីនីតិវិធីពិសេសមួយចំនួនដែលអំពាវនាវឲ្យមានការធ្វើតេស្តជាចាំបាច់លើអ្នកនៅក្នុងពន្ធនាគារដើម្បីបង្ការការរីករាលដាលជំងឺ COVID-19 ក្រោយមកទៀតនៅថ្ងៃទី27ខែឧសភាអ្នករាយការណ៍ពិសេសក៏បានដឹងអំពីការផ្ទុះជំងឺ COVID-19 នៅក្នុងពន្ធនាគារចំនួន3ដែលធ្វើឲ្យមានការព្រួយបារម្ភជាខ្លាំងអំពីដំណើរការទទួលបានការព្យាបាលដ៏សមរម្យនិងសមធម៌សម្រាប់អ្នកជាប់ឃុំព្រមទាំងលទ្ធភាពនៃការទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 នៅក្នុងពន្ធនាគារនិងមន្ទីរឃុំឃាំងផ្សេងៗដោយសារតែពន្ធនាគារចង្អៀតណែនបែបនេះលោកវិទិតមន្តបុនអំពាវនាវឲ្យអាជ្ញាធររដ្ឋាភិបាលចាត់វិធានការទៅតាមច្បាប់និងគោលនយោបាយដើម្បីកាត់បន្ថយចំនួនអ្នកជាប់ឃុំនៅក្នុងពន្ធនាគារឲ្យបានឆាប់រហ័សជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការលើកឡើងរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិគឺជារឿងត្រឹមត្រូវនិងឆ្លុះបញ្ចាំងពីការពិតលោកក៏សម្គាល់ថាវិធានការរបស់រដ្ឋាភិបាលកន្លងមកដោយជាយុទ្ធនាការដោះស្រាយការកកស្ទះសំណុំរឿងរបស់ក្រសួងយុត្តិធម៌ជាដើមនៅមិនទាន់អាចកាត់បន្ថយភាពចង្អៀតណែនឲ្យមានប្រសិទ្ធភាពបានទេលោកអំសំអាតយល់ថាដើម្បីដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលគួរតែចាត់វិធានការជាបន្ទាន់មួយចំនួនដូចជាកែតម្រង់ប្រព័ន្ធយុត្តិធម៌ពន្យារការដោះលែងអ្នកជាប់ឃុំដែលមានបទល្មើសតូចតាចព្រមទាំងដោះលែងអ្នកជាប់ឃុំដែលត្រូវបានឃុំខ្លួនដោយគ្មានមូលដ្ឋានច្បាប់ច្បាស់លាស់ដោយជាសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមនិងបរិស្ថានជាដើមបកស្រាយរបស់រដ្ឋមន្ត្រីរដ្ឋាភិបាលវាអត់មានអីដែលមានការភ្ញាក់ផ្អើលទេព្រោះយើងឃើញជាបទពិសោធន៍កន្លងមកប៉ុន្តែទិដ្ឋភាពជាក់ស្ដែងយើងទាំងអស់គ្នាទាំងអង្គការសង្គមស៊ីវិលជាពិសេសស្ថាប័នដែលពាក់ព័ន្ធនៅក្នុងរដ្ឋាភិបាលគួរតែរកយន្តការដើម្បីកាត់បន្ថយភាពចម្រៀតណែននៅក្នុងពលនីតិឲ្យបានឆាប់កាន់តែល្អពីព្រោះទី1ជំងឺរាតត្បាតនៃ COVID-19 នេះមួយហើយបញ្ហាទី2ជំងឺឆ្លងផ្សេងៗបញ្ហាទី3វាធ្វើឲ្យប៉ះពាល់ទៅលើសិទ្ធិនៃការរស់នៅរបស់ជនជាប់ឃុំពីគោលភាពជំនឿណែនវាប៉ះពាល់ច្រើនបើស្ថានភាពជំនឿណែននៅតែបន្តកើតទៅទៀតអញ្ចឹងផលវិបាកក្រៅពីជនជាប់ឃុំក៏មន្ត្រីអន្តរពលនីតិដែរប្របាយការរបស់អង្គការលីកាដូនិងអង្គការលើកលែងទោសអន្តរជាតិបង្ហាញថាចំនួនអ្នកជាប់ឃុំនៅក្នុងពន្ធនាគារនៅកម្ពុជាមានចំនួន74,000នាក់គិតត្រឹមខែមីនាឆ្នាំ2020ចំនួននេះគឺជាចំនួនដ៏ច្រើនលើសលប់ពីព្រោះពន្ធនាគារនៅកម្ពុជាត្រូវបានប៉ាន់ប្រមាណថាអាចផ្ទុកមនុស្សបានត្រឹមចំនួនជាង 26,000 នាក់ប៉ុណ្ណោះអង្គការទាំងនេះបញ្ជាក់ថាការកើនឡើងចំនួនជនជាប់ឃុំនេះគឺបន្ទាប់ពីមានយុទ្ធនាការបង្ក្រាបគ្រឿងញៀននិងដោយសារការកើនឡើងច្រើនហួសហេតុនៃការឃុំខ្លួនបណ្ដោះអាសន្នរងចាំសវនាការជំរះក្តីបញ្ហានេះបង្កើតឲ្យមានប្រព័ន្ធនៃការឃុំខ្លួនយ៉ាងសម្បើមដែល 75% នៃអ្នកជាប់ឃុំទាំងនោះនៅមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយទេការផ្ទុកមនុស្សលើចំណុះក្នុងពន្ធនាគារនេះបានធ្វើឲ្យអ្នកជាប់ឃុំរស់នៅទាំងលំបាកលំបិនខ្វះអនាម័យប៉ះពាល់ដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តនិងសេចក្តីថ្លៃថ្នូរក្នុងនាមជាមនុស្សចានាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វត្តឈូអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទអ្នកវិភាគថាការផ្ដួចផ្ដើមកែរដ្ឋធម្មនុញ្ញរបស់លោកហ៊ុនសែនដែលកំណត់ឲ្យមានទឹកនោមស្ថាប័នកំពូលរបស់ជាតិមានសេចក្ដីតែមួយកើតចេញពីកំហឹងឬទោសៈរបស់លោកហ៊ុនសែនបាទការរិះគន់នេះគណៈទីស្តីការគណៈរដ្ឋមន្ត្រីនឹងចាប់ផ្ដើមជជែកអំពីសេចក្តីព្រៀងច្បាប់ស្តីពីកំណត់ឲ្យប្រធានប្រតិភិយរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសេចក្តីខ្មែរតែមួយនៅថ្ងៃសុក្រទី8ខែតុលាស្អែកនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ជុំវិញរឿងនេះអ្នកវិភាគពលរដ្ឋនិងសកម្មជនគណបកប្រឆាំងលើកឡើងស្រដៀងគ្នាថាការកែរដ្ឋធម្មនុញ្ញកំណត់សេចក្តីមានដំណំស្ថាប័នកម្ពុជារបស់ជាតិដែលរដ្ឋាភិបាលកំពុងធ្វើយ៉ាងតក់ក្រហល់នេះមិនអាចខ្លាចជាច្បាប់ល្អនោះឡើយពួកគេក៏មិនរំពឹងថាការអនុវត្តច្បាប់នេះមានប្រសិទ្ធភាពនោះដែរពលរដ្ឋរស់នៅខេត្តជាប់មាត់សមុទ្រម្នាក់លោកស៊ុនសុផាតនិយាយថាការស្មោះត្រង់នឹងជាតិគឺមិនសំដៅទៅលើការមានសញ្ជាតិខ្មែរតែមួយនោះទេលោកថាការកែច្បាប់កំណត់សញ្ជាតិខ្មែរតែមួយសម្របមានដំណំស្ថាប័នកម្ពុជារបស់ជាតិបើរដ្ឋាភិបាលចង់ធ្វើ
មិនពិបាកនោះទេព្រោះសពថ្ងៃប្រទេសកម្ពុជាកំពុងដឹកនាំដោយគណៈបកនយោបាយតែមួយតាមខ្ញុំយល់ថាអារឿងស្មោះត្រង់មិនស្មោះត្រង់វាមិនសំខាន់ទេឬមានជាតិពីរក្នុងការគាត់មានសំខាន់លើជាតិទេឲ្យតែគាត់ថាគាត់ស្មោះត្រង់ទៅនេះហើយគាត់ធ្វើការបម្រើជាតិបានហើយហើយទោះបីជាគាត់មានសញ្ជាតិតែមួយដែរបើគាត់មិនស្មោះត្រង់គាត់ក៏មិនបម្រើជាតិបានដែរស្រដៀងគ្នានេះដែរសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសជប៉ុនលោកហៃម៉ាណាយល់ថាបាលូហ៊ុនសែនមានស្មារតីជានិយមមែនគឺត្រូវកំណត់ចាប់ពីមេភូមិឡើងទៅត្រូវមានសញ្ជាតិខ្មែរតែមួយទោះជាបែបនេះក្តីលោកថារឿងកែច្បាប់កំណត់សញ្ជាតិនៅពេលនេះគ្រាន់តែជាល្បែងនយោបាយរបស់លោកហ៊ុនសែនលោកថាទោះច្បាប់នេះចេញជាធរមានក្តីប៉ុន្តែគ្មានប្រសិទ្ធភាពដែរព្រោះប្រទេសកម្ពុជាគ្មានស្ថាប័នឯករាជ្យចុះស្រាវជ្រាវថាមេដឹកនាំណាខ្លះមានសញ្ជាតិប៉ុន្មាននោះទេអញ្ចឹងទោះបីជាគាត់ប្រកាសច្បាប់ប្រមាណនោះទៀតហើយគាត់ប្រកាសថាគាត់មានសញ្ជាតិតែមួយព័ត៌មានពិតគាត់មានសញ្ជាតិពីរគឺយើងមិនអាចទៅធ្វើអីពួកគាត់កើតដែរជាពិសេសគឺស្ថាប័ន ACU តែម្ដងបើសិនជាយើងនិយាយលេបខែទុនសែនគឺយើងចង់ឲ្យមានប៉ុន្តែបើទោះបីជាមានគោវាមិនអាចយកមកប្រើការកើតដែរពីព្រោះអ្វីដែលអាចដែលកើតឡើងក្នុងរបបរដ្ឋថ្ងៃហ្នឹងវាគ្រាន់តែជាបៃលុកបៃលោទាំងអស់ប្រតិកម្មរបស់ពលរដ្ឋនេះគឺក្រោយពេលលោកហ៊ុនសែនប្រញាប់បញ្ជាឲ្យកែច្បាប់កំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយដែលជាការឆ្លើយតបនឹងលោកសំរៀងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅម៉ុងហៃសង្កេតឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់សម្ដៅទៅលើលោកសំរៀងស៊ីដោយមិនចង់ឲ្យលោកសំរៀងស៊ីអាចធ្វើជានាយករដ្ឋមន្ត្រីប៉ុន្តែលោកថាស្ថានភាពសពថ្ងៃនេះទោះបីជាគ្មានច្បាប់ថ្មីនេះក៏ដោយក៏លោកសំរៀងស៊ីមិនអាចធ្វើនាយករដ្ឋមន្ត្រីបានដែរពីព្រោះមេដឹកនាំបកប្រឆាំងរូបនេះជាប់ទោសយ៉ាងច្រើនដែលអាចឲ្យជាប់ពន្ធនាគារមិនក្រោម30ឆ្នាំនោះទេអ្នកវិភាគនយោបាយជើងចាស់រូបនេះរិះគន់ថាផែនការកែច្បាប់ពេលនេះជានិមិត្តរូបនៃកំហឹងរបស់លោកហ៊ុនសែនបើសិនជាដែលអង្គវិធានការនេះសម្ដៅទៅរកដែលការទប់ស្កាត់ទំកំឡុងជាយឡើងគឺនាយករដ្ឋមន្ត្រីបាទមិនចាំមកធ្វើទេតែគាត់មិនអត់មានសិទ្ធិចុះឈ្មោះដែលបោះចោលទេដែលដូច្នេះគឺគាត់អត់មានអីទៅធ្វើដែលនាយករដ្ឋមន្ត្រីបានទេបណ្ឌិតឡៅបង្ហៃរំលឹកថាស្មារតីនៃច្បាប់ជាសេចក្តីសម្ដែងឆន្ទៈនៃប្រជាជាតិទាំងមូលហើយច្បាប់ដែលល្អនឹងមានប្រយោជន៍ចំពោះជាតិនិងពលរដ្ឋมันអាចកើតចេញពីការខឹងសម្បាឬទោសៈនៃអ្នកធ្វើច្បាប់នោះទេលោកបន្តថាការធ្វើច្បាប់ដែលចេញពីកំហឹងរបស់លោកហ៊ុនសែននៅពេលនេះគ្រាន់តែជាការបង្ហាញថាលោកហ៊ុនសែនគឺជាមេដឹកនាំផ្ដាច់ការមានអំណាចប្រមូលផ្ដុំធ្វើអ្វីតាមតែចិត្តរបស់ខ្លួនលោកជំរុញឲ្យមានការជជែកគ្នាឲ្យបានគ្រប់ជ្រុងជ្រោយជាមុនសិនពេលគេធ្វើច្បាប់នឹងគេត្រូវសតិអារម្មណ៍នឹងគឺអាចនឹងនោះអត់មានស្អប់ខ្ពើមឬស្រឡាញ់អីទេបាទអានេះច្បាប់ចេញមកពីគំនិតរបស់ប្រដាប្រជាប្រដ្ឋដែលទាំងមូលហ្នឹងណាបាទព្រោះដល់យើងដែលក្នុងកាលៈទេសៈនេះគឺធ្វើអាចច្បាប់មានកំហឹងស្បាប់ហ្នឹងវាទៅជាកន្តថាជាដែលជានិមិត្តរូបនៃកំហឹងណាឬទូសាគណៈរដ្ឋមន្ត្រីនឹងបើកកិច្ចប្រជុំនៅថ្ងៃសុក្រទី8ខែតុលាខាងមុខដោយគ្រូនឹងជជែកអំពីសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញវិសាស្តនកម្មមាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មី1មាត្រា119ថ្មីនិងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនិងមាត្រា3នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី7ខែតុលាទោះបីជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនឲ្យវិទ្យុអាស៊ីសេរីដឹងថាសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញនេះគឺពាក់ព័ន្ធនឹងការកំណត់ឲ្យមេដឹកនាំកម្ពុជានៃស្ថាប័នរបស់ជាតិមានសញ្ជាតិខ្មែរតែមួយអ្នកនាំពាក្យដដែលមិនទាន់អាចបញ្ជាក់ថាតើនឹងត្រូវការពេលវេលាប៉ុន្មានក្នុងការធ្វើច្បាប់នេះទេព្រោះត្រូវធ្វើតាមនីតិវិធីគឺក្រោយពីគណៈរដ្ឋមន្ត្រីបានអនុម័តនឹងត្រូវបញ្ជូនទៅស្ថាប័នពាក់ព័ន្ធបន្តទៀតតើតើនឹងករណីនេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីលើកឡើងថាជនជាតិខ្មែរដែលមានសញ្ជាតិពីរសពថ្ងៃនេះគឺមានពីរប្រភេទមួយក្រុមជាធនធានសំខាន់របស់ជាតិនិងមួយក្រុមទៀតគឺជាជនអូក្រិដ្ឋបំផ្លាញជាតិលោកបន្តថាក្រុមទី1គឺជនជាតិខ្មែរដែលបានភៀសខ្លួនទៅរស់នៅឯនាយសមុទ្រដោយសារតែការកាប់សម្លាប់សង្គ្រាមនិងការធ្វើទុកបុកម្នេញពីសំណាក់របបលោកហ៊ុនសែនរហូតពួកគេទទួលបានសញ្ជាតិ2លោកបន្តទៀតថាអ្នកទាំងនោះភៀសច្រើនមានការសិក្សាពីប្រទេសជឿនលឿននិងមានបទពិសោធន៍ការងារគ្រប់វិស័យ
ដែលជាធនធានល្អនិងមានតម្លៃរបស់ជាតិដោយឡែកលោកថាក្រុមទី2ដែលមានសញ្ជាតិ2ដែរនោះពួកគេជាថ្នាក់ដឹកនាំប្រទេសសពថ្ងៃដែលបានបំផ្លិចបំផ្លាញជាតិប្លន់ដីធ្លីពលរដ្ឋទ្រព្យសម្បត្តិជាតិនិងលួចទិញសញ្ជាតិបរទេសត្រៀមរត់ចោលស្រុកពួកគេមិនមែនជាធនធានជាតិទេគឺជាជនអ៊ុក្រែននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងសំណុំរឿងខ្មែរយុវជនខ្មែរថៅរៈវិញបាទក្រុមគូសាយុវជនខ្មែរថៅរៈព្រួយបារម្ភពីស្ថានភាពសុខភាពរបស់កញ្ញាអេងម៉ាឡៃហៅសូមេតាដែលកំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារព្រៃសរបាទមន្ត្រីអង្គការសង្គមស៊ីវិលបន្តអំពាវនាវឲ្យរដ្ឋាភិបាលនិងតុលាការឲ្យទម្លាក់បទចោទប្រកាន់និងដោះលែងកញ្ញាអេងម៉ាឡៃនិងអ្នកទោសមនសិការទាំងអស់ឲ្យមានសេរីភាពនិងបានមកជួបជុំគ្រួសារឡើងវិញបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្អូនស្រីបង្កើតកញ្ញាអេងម៉ាឡៃគឺកញ្ញាអេងវ៉ាន់ឌីរន្ធត់ចិត្តយ៉ាងខ្លាំងពេលឃើញស្ថានភាពបងស្រីរបស់ខ្លួនញ័រដៃញ័រជើងស្គមរីងរៃស្មារតីមិននឹងណនឹងការជំងឺអាឡែស៊ីស្បែកពេញប្រាណមិនទាន់ធូរស្បើយនៅឡើយទេកញ្ញាអេងវ៉ាន់ឌីដែលបានទទួលសុខទុក្ខបងស្រីរបស់ខ្លួនកាលពីថ្ងៃទី5ដុល្លាររៀបរាប់ថាកញ្ញាអេងម៉ាឡៃកំពុងជួបការលំបាកផ្នែកសុខភាពរាងកាយនិងសតិអារម្មណ៍ធ្ងន់ធ្ងរពីព្រោះបន្ទប់ឃុំឃាំងកាន់តែតូចចង្អៀតណែនតាន់តាប់ការហូបចុកមិនគ្រប់គ្រាន់ហើយត្រូវទទួលទណ្ឌកម្មពីមន្ត្រីពន្ធនាគារដោយប្រើគាត់ឲ្យកាយលូទឹកស្អុយក្នុងពន្ធនាគារទៀតផងកញ្ញាបញ្ជាក់ថាមន្ត្រីពន្ធនាគារតម្រូវឲ្យអ្នកទោសមនសិការផ្ដល់ថាវិការម្នាក់ម្នាក់10,000រៀលដើម្បីចំណាយថ្លៃបូមលូទឹកស្អុយចេញពីពន្ធនាគារតែបើគ្មានប្រាក់បង់ឲ្យពួកគេទេនឹងត្រូវទទួលទណ្ឌកម្មកាយលូដោយខ្លួនឯងកញ្ញាបន្តថាស្ថានភាពរាងកាយបងស្រីរបស់ខ្លួនកាន់តែយ៉ាប់យ៉ឺនខ្លាំងកន្លែងស្នាក់នៅគ្មានអនាម័យនិងដេកកងជើងគ្នាចាក់ស្រេះដោយម្រាមដៃក្នុងបន្ទប់តូចចង្អៀតកញ្ញាអះអាងទៀតថារបួសជើងរបស់អេងម៉ាឡៃដែលដួលក្នុងបន្ទប់ទឹកកន្លងមកអាចនឹងរើឡើងវិញក្នុងពេលដែលនៅតែជាប់ឃុំបន្តកាន់តែយូរស្ថានភាពជំងឺនឹងកាន់តែធ្ងន់ធ្ងរកញ្ញាអំពីនៅជាថ្មីទៀតស្នើឲ្យតុលាការអនុញ្ញាតឲ្យបងស្រីរបស់ខ្លួនបាននៅក្រៅឃុំដើម្បីព្យាបាលជំងឺឲ្យជាសះស្បើយកញ្ញាអេងវ៉ាន់ឌីបន្ថែមថាក្រុមគ្រូសាខកចិត្តមិនបានទទួលសុខទុក្ខកញ្ញាអេងម៉ាឡៃជិតកន្លះឆ្នាំមកហើយដោយសារជំងឺ COVID-19 ហើយនៅរដូវប្រជុំបិណ្ឌមន្ត្រីពន្ធនាគារបានអនុញ្ញាតឲ្យកញ្ញាចូលសួរសុខទុក្ខបងស្រីរយៈពេល4ថ្ងៃប៉ុណ្ណោះការព្រួយបារម្ភខ្លាំងបងអើយដោយសារឥឡូវគាត់កាន់តែទ្រុឌទ្រោមខ្លាំងជាងមុនខ្ញុំភ័យខ្លាចថានៅក្នុងនឹងយូរទៅកាន់តែជំងឺច្រើនទៅច្រើនទៅណាមួយស្ថានភាពក៏យ៉ាប់គេទៅបន្តឹងច្រើននិយាយទៅខ្ញុំមានតែបងស្រីម្នាក់ហ្នឹងដែលអាចពឹងពាក់គ្រួសារបានអ្នកដោះស្រាយគ្រួសារមានគាត់ទៅអត់គាត់ពួកខ្ញុំដឹងទៅណាតណៃមានតែតោភាពឯការហូតអញ្ចឹងបងកញ្ញាអេងម៉ាឡៃធ្លាប់បានរអិលដួលនៅក្នុងបន្ទប់ទឹកពន្ធនាគារប៉ះទង្គិចជើងបណ្ដាលឲ្យរបួសជ្រៅដល់ឆ្អឹងដើរពុំរួចហើយមកទល់ពេលនេះស្ថានភាពជំងឺនេះបានវិវត្តទៅជាស្វិតដោយសារខ្វះការយកចិត្តទុកដាក់ព្យាបាលអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាថ្លែងថាលោកមិនទាន់ទទួលព័ត៌មានថាកញ្ញាអេងម៉ាឡៃមានបញ្ហាសុខភាពធ្ងន់ធ្ងរនោះទេតែយ៉ាងណាបើសិនជាគាត់ពិតជាមានជំងឺធ្ងន់ធ្ងរមន្ត្រីពន្ធនាគារនឹងបញ្ជូនទៅព្យាបាលនៅក្រៅពន្ធនាគារចំពោះសំណួរថាបើសិនជាកញ្ញាអេងម៉ាឡៃមានបញ្ហាអ្វីកើតឡើងដល់អាយុជីវិតតើមន្ត្រីពន្ធនាគារទទួលខុសត្រូវបែបណាអ្នកនាំពាក្យពន្ធនាគាររូបនេះឆ្លើយថាមន្ត្រីពន្ធនាគារមានកាតព្វកិច្ចទទួលខុសត្រូវផ្អែកទៅតាមអនុក្រឹត្យរបស់រដ្ឋាភិបាលដោយត្រូវឆ្លើយតបរាល់បញ្ហានានាជាមួយស្ថាប័នពាក់ព័ន្ធផ្នែកសិទ្ធិមនុស្សនិងក្រុមគ្រួសារជនជាប់ឃុំជាដើមពីនិតហើយបើថាចាំបាច់គេយកគាត់ទៅក្រៅទៀតទៅគាត់ឲ្យគាត់មានបញ្ហាធ្ងន់ធ្ងររហូតដល់រ៉ាំរៃឬក៏ប៉ះពាល់ដល់អាយុជីវិតគាត់ទេគាត់កន្លងមកមានបញ្ហាជើងបញ្ហាអីហ្នឹងយកគាត់ទៅព្យាបាលនៅក្រៅតែទៅនឹងបញ្ហានេះប្រធានសមាគមសិទ្ធិមនុស្សអាតហុកលោកនីសុខាបញ្យលថាអ្នកជាប់ឃុំគ្រប់រូបមានសិទ្ធិពេញលេញទទួលបានការថែទាំសុខភាពស្របតាមគោលការណ៍សិទ្ធិមនុស្សហើយនេះមន្ត្រីពន្ធនាគារគួរតែបញ្ជូនកញ្ញាអេងម៉ាឡៃទៅព្យាបាលដែលក្រុមគ្រូពេទ្យនៅក្នុងពន្ធនាគារប៉ុន្តែបើពេទ្យនៅទីនោះគ្មានលទ្ធភាពព្យាបាលទេគួរតែបញ្ជូនទៅព្យាបាលនៅខាងក្រៅពន្ធនាគារវិញលោកស្នើទៅតុលាការជាថ្មីទៀតមេត្តាដោះលែងនិងទម្លាក់បទចោទលើយុវជនសង្គមរូបនេះនិងអ្នកទោសមនសិការទាំងអស់ឲ្យមានសេរីភាពឡើងវិញឬក៏អនុញ្ញាតឲ្យពួកគេនៅក្រៅឃុំបណ្ដោះអាសន្នដែលរងចាំសវនាការអង្គសេចក្តីឲ្យបានត្រឹមត្រូវជាមុនសិន
ខាងសង្គមសិវិលក្តីអីក្តីតែទទួលថាឲ្យតឡាការនឹងធ្វើការទម្លាក់ចោលការចោលប្រកាន់ក៏ដូចជាដោះលែងឲ្យពួកគាត់មានសេរីភាពទៅព្រោះពួកគាត់មិនបានធ្វើកំហុសអ្វីទេទៅនឹងផ្លូវច្បាប់នោះគាត់ថាពួកគាត់មានតែខិតខំក្នុងនាមជាយុវជនចូលរួមចំណាយក្នុងការការពារបរិស្ថានការពារយុត្តិធម៌សង្គមការពារអីមិនមែនជាកំហុសអីទៅនឹងរឿងច្បាប់នឹងទេដូចកញ្ញាអេងម៉ាឡៃត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី7កញ្ញាឆ្នាំ2020នៅខណ្ឌច្បារអំពៅហើយបញ្ជូនទៅតុលាការដែលចាប់ប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួននេះក្រោយពីកញ្ញាអេងម៉ាឡៃហៅសូមេតានិងយុវជនដទៃទៀតព្យាយាមប្រមូលផ្ដុំគ្នាសម្ដែងមតិនៅទីលានប្រជាធិបតេយ្យថ្មីក្នុងខណ្ឌរសីកាវប៉ុន្តែគម្រោងនេះបានបរាជ័យដោយសតការរារាំងពីអាជ្ញាធររហូតមកទល់ពេលនេះកញ្ញាបានជាប់ឃុំក្នុងពន្ធនាគារប្រៃសណមក2ជាង1ឆ្នាំមកហើយសំណុំរឿងនេះមានជនជាប់ចោទសរុប15នាក់ក្នុងនោះមួយចំនួនជាក្រុមយុវជនខ្មែរថាវរៈសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរសកម្មជនគណបកប្រឆាំងនិងម្នាក់ទៀតជាអតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមតុលាការក្រុងភ្នំពេញបានបញ្ចប់សវនាការសួរដេញដោលកាលពីចុងខែសីហានិងក្រុងប្រកាសសាលក្រមនៅចុងខែកញ្ញាប៉ុន្តែកាលពីចុងខែកញ្ញានោះតុលាការបែរជាបានសម្រេចលើកពេលប្រកាសសាលក្រមទៅថ្ងៃក្រោយវិញតុលាការមិនទាន់បានបញ្ជាក់ពីមូលហេតុនៃការលើកពេលប្រកាសសាលក្រមនោះនៅឡើយទេក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះរបបលហ៊ុនសែនបានចាប់ខ្លួនសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថាននិងសកម្មជនសង្គមដាក់ពន្ធនាគារជិត90នាក់ហើយភ្នាក់ច្រើនអាជ្ញាធរបានចោទប្រកាន់អ្នកទាំងនោះពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប៉ុន្តែមកទល់ពេលនេះអាជ្ញាធរមិនបានបង្ហាញភស្តុតាងរឹងមាំដើម្បីបញ្ជាក់ពីទោសកំហុសរបស់ពួកគេនោះឡើយទាក់ទងនឹងបញ្ហានេះអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាពិសេសទីភ្នាក់ងារអង្គការសហប្រជាជាតិបន្តទាមទារឲ្យរបបលហ៊ុនសែនដោះលែងអ្នកទោសទាំងនោះវិញព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសដោយការចាប់ប្រកាន់នោះឡើយខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងបានអញ្ជើញកញ្ញាអេងវ៉ាឌីដែលជាប្អូនស្រីរបស់កញ្ញាមេតាកញ្ញាសូមេតាដែលកំពុងជាប់ពន្ធនាគារនៅក្នុងពន្ធនាគារប្រៃសណរយៈពេលប្រហែលជា1ឆ្នាំជាងមកហើយនោះបាទដើម្បីឲ្យនាងរៀបរាប់ឲ្យកញ្ញារៀបរាប់បន្ថែមទៀតថាតើស្ថានភាពលំបាកយ៉ាងម៉េចខ្លះហើយនៅពេលដែលពួកគាត់ខានជួបកញ្ញាសូមេតានឹងរយៈពេលជាងកន្លះជាងកន្លះឆ្នាំមកហើយបន្ទាប់ពីក្រោយពីមានការរឹតបន្តឹងមិនឲ្យមានការជួបជុំអ្នកទោសនៅពន្ធនាគារប្រៃសណនៅពន្ធនាគារផ្សេងផ្សេងទៀតកន្លងមកដោយសារតែបញ្ហាជំងឺកូវីដ19នោះឥឡូវខ្ញុំបាទសូមជម្រាបសួរកញ្ញាវ៉ាឌីពីចម្ងាយបាទចាសសូមជម្រាបសួរលោកពូបាទខានជួបបងស្រីសូវីតានឹងកន្លះឆ្នាំមកហើយបន្ទាប់ពីកើតកូវីដខ្លាំងមកនោះតើមានពេលជួបថ្មីថ្មីនេះឬសូថាកញ្ញាមេតានឹងមានក្តីវ៉ាឌីនឹងបានជួបមេតានឹងថាមានក្តីរន្ធត់ណាចង់ឲ្យវ៉ាន់ឌីរៀបរាប់បន្តិចថាតើពេលដែលជួបបងស្រីមានភាពរន្ធត់នឹងដោយសង្កេតឃើញរាងកាយរបស់គាត់និងស្ថានភាពរបស់គាត់នឹងយ៉ាងម៉េចដែរបាទសូមចេះចាគឺខ្ញុំឃើញស្ថានភាពគាត់គឺពិបាកខ្លាំងហើយមើលទៅរូបរាងកាយគាត់ខុសពីមុនឆ្ងាយស្ថានភាពគាត់នេះគឺស្គមស្គាំងហើយផ្នែករោងហើយកាយវិការគាត់ឲ្យទៅរស់រវើកដូចពីមុននេះហើយបើពេលសម្ដីគាត់នៅតែរឹងមាំព្យាយាមជានិច្ចតែឃើញគាត់លើកជើងលើកអីញញ័រដូចមនុស្សចាស់អាយុ60 70ឆ្នាំអញ្ចឹងគាត់និយាយអត់ទៅត្រូវប្រមាណអញ្ចឹងណាប្រពន្ធហ្នឹងហើយហើយក៏ញោមជាមួយបងញោមម្នាក់ទៀតមានអារម្មណ៍ថាដុកដួលនៅក្នុងចិត្តហើយមិននៅស្មានដល់ថ្នាក់នៅខ្លាំងអញ្ចឹងណាហើយក៏សួរនាំពីសុខភាពគាត់បញ្ហាក៏គាត់ថាលើកដៃលើកអីមកឃើញទទួលរមាស់ពេញខ្លួនអញ្ចឹងលោកពូហើយគាត់ទៅបានគេងដែរនៅថ្ងៃថ្ងៃហើយណាមួយខ្វះអនាម័យច្រើនហើយនឹងតាហូបចុកក៏អត់ទៀងណាមួយគាត់ធ្វើលឿថាអត់អាហារអីអញ្ចឹងចាបាទក្រៅពីអត់អាហារបាទក្រៅពីអត់អាហារហូបចុកគ្រប់គ្រាន់ដូចសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាអំបញ្ញមិញនេះក៏បានបញ្ជាក់ថានៅក្នុងពន្ធនាគារនោះចង្អៀតណែនហើយមានការគេងគោជើងលើគ្នាពិបាកមែនទែនត
ន្ទឹមនឹងបញ្ហាអស់ទាំងនេះអាការញ័រដៃយោជើងទតិតថាមានស្មារតីមិននឹងណោមើលទៅលំបាកមែនទែនយ៉ាងដូចនេះហ្នឹងគឺថាវាមានមកពីបញ្ហាអ្វីផ្សេងដែរទៀតទេបាទអឺបញ្ហាមួយថានៅខ្ញុំជួបគាត់ថ្ងៃទី5ហ្នឹងគឺជួបបានយូរត្រឹមតែ10នាទីអីហ្នឹងហើយក៏ខ្ញុំអត់បានភាសាជាមួយគ្នាអីច្រើនណាស់ណាដែរគាត់គ្រាន់ថានៅក្នុងហ្នឹងមានការរត់បន្ទឹងហើយសកម្មភាពដែលគាត់ចង់បង្ហាញឬមួយតវ៉ាអីហ្នឹងក៏មិនអាចដែរហើយការនិយាយទៅការរស់នៅគាត់និងការហូបចុកគឺនឹងធ្លាក់ដល់សូន្យហ្មងរបៀបថាมันមានភាពស្អាតបន្ទប់ទឹកកន្លែងគេមានអនាម័យអត់មានធំទូលាយដូចយើងហើយណាមួយគាត់មិនសូវបានជាមួយទឹកសម្អាតកាយសម្អាតអីផងហើយបាទបន្ទប់គ្មានលវិថាខ្យល់អាកាសធាតុធម្មជាតិចូលយ៉ាងទៅណាមួយយើងគិតច្រើន stress ហើយយើងអត់មានអីត្រូវមើលត្រូវអីអញ្ចឹងគឺ stress ហើយគាត់គិតច្រើនមែនតែនមនុស្សគាត់គាត់ច្រើនទៅអញ្ចឹងធ្វើឲ្យស្មារតីគាត់រូបរាងកាយគាត់បាក់ទៅតាមនឹងហើយបញ្ហាមួយទៀតនោះគឺការហូបចុកដូចខ្ញុំនិយាយដែរអញ្ចឹងហើយនឹងលវិថាគាត់ធ្វើសិលីកម្មអត់អាហារគាត់ថាគាត់ធ្វើរហូតដល់គាត់ចាញ់ពីក្នុងពន្ធនាគារគាត់ថាបើថ្ងៃណាដែលគេធ្វើខួបមនុស្សដែលសំខាន់ឬមួយក៏បនជាតិបនអីលើកស្ទួយវប្បធម៌ឬមួយក៏បងអ្វីសំខាន់សំខាន់បានគាត់អត់ហូបបាយហូបតែទឹកឬផ្លែឈើចំការណាគាត់ហូបផ្លែឈើហូបតែទឹកហ្មងហើយចំការណាទៀតគាត់ហូបអីសោះហ្មងក្នុងមួយថ្ងៃបាទតែបើសិនជាមួយថ្ងៃគាត់ហូបមកពេលតែតគាត់ចេញមកវិញចេញពីពន្ធនាគារវិញបានគាត់ហូបដូចយើងធម្មតាគាត់ប្រាប់ថាអញ្ចឹងបាទមេត្តាមានប្រាប់បណ្ឌីថាមូលហេតុអីដែលបង្ខំជំរុញឲ្យគាត់នឹងធ្វើបេសកកម្មមិនទទួលទានអាហារដោយដែលបណ្ឌិតបានរៀបរាប់មកនេះបាទខ្ញុំសួរគាត់មូលហេតុអីបានចាយកើតចឹងហើយគាត់បានបកស្រាយថាមូលហេតុដែលគាត់ធ្វើចឹងគឺគាត់ចង់ឲ្យគេគ្រប់សិទ្ធគាត់ហើយនឹងអ្នកទុំនៃសកាទាំងអស់ហើយដោះលែងពួកគាត់ទាំងអស់គ្នាដែលគ្មានទោសកំហុសអីសោះហើយនឹងធ្វើថាគាត់ធ្វើនេះដើម្បីជូនពពាក់ពលឹងដូនតាខ្មែរដែលហ៊ានលះបង់ដើម្បីជាតិចឹងទៅពូហ្នឹងហើយបាទអឺចុះមានបានគាត់មានបានបញ្ជាក់ទេថានៅពេលដែលគាត់ធ្វើភេកាមិនទទួលទានអាហារនោះនឹងធ្វើឲ្យសុខភាពគាត់និងរាងកាយរបស់គាត់នឹងមានការលំបាកឬមួយក៏យ៉ាងម៉េចដែរទេបាទអឺហ្នឹងហើយខ្ញុំបានសួរគាត់ថាមិនសួរគឺខ្ញុំចង់ប្រាប់ថាចាយហូបទៅបើសិនជាអត់ហូបទេណាមួយនៅក្នុងពន្ធនាគារអញ្ចឹងផងបើចាយអត់មើលថែសុខភាពខ្លួនឯងទៀតកាន់តែពិបាករួចឆ្នាំខ្ញុំទិញរហូតមិនអត់តិចតិចទេហើយលុយក៏ខ្ញុំផ្ញើអីវ៉ាន់អីផ្លែឈើអីមួយខែអីខ្ញុំផ្ញើ5ដងឬ6ដងហើយគាត់ថាអត់ចង់ខ្វល់អត់សំខាន់ឬការសុខភាពវាសំខាន់តែសំខាន់គឺរឿងលើថាអ្វីដែលប្រទេសជាតិធ្លាក់ហើយឬមួយគឺឆន្ទៈគាត់នៅតែមានគាត់នឹងធ្វើរហូតអញ្ចឹងណាបាទគឺសំខាន់ទៅលើអ្នកហ្នឹងហើយបាទអរគុណច្រើនងាកមកបញ្ហាអាឡែកស៊ីលើស្បែករបស់មេតាវិញលោកសួរថាមានកទូលលំអស់កើតអីច្រើនលើស្បែកនោះស្ថានភាពនេះវាធ្ងន់ធ្ងរប៉ុណ្ណាដែរវណ្ឌីអាចរៀបរាប់បានទេបាទអឺចាធម្មតាទៅការគាត់នៅខាងក្រៅហ្នឹងស្ថានភាពគាត់គឺយ៉ាប់ហើយពួកអីជំងឺគាត់មិនតិចឆ្នាំចូល10ឆ្នាំហើយ10ឆ្នាំជាងហើយដល់ពេលគាត់ចូលទៅក្នុងនោះទៀតវាមានវាថាមនុស្សធម្មតាអត់មានជំងឺសោះចូលទៅមានការលំមោះមានការអីទំនំដល់គាត់ទៀតគាត់លើថានិយាយទៅរោគរៀងគាត់បើមើលមែនតើគឺពិបាកមើលខ្លាំងមែនតើគឺពិបាកមើលបើសិនជាគេឲ្យថតបានខ្ញុំអាចថតចេញមកក្រៅឲ្យមើលទៀតខ្ញុំអត់ថាខ្ញុំថាចេះតែនិយាយគាត់លើវាថាក៏ទួលហើយបើបើសិនជាគាត់ហ៊ានអេះខ្លាំងវានឹងរបកហើយចេញពងទឹកវាក្រហមហើយទៅអុចអុចខ្មៅអញ្ចឹងលោកពូបាទហ្នឹងហើយហើយពេលខ្លះតែយើងអេះហ្នឹងវារៀដាលដល់កន្លែងផ្សេងផ្សេងទៀត
ចឹងបាទហើយប៉ាឌីមានបានទៅពេលតជុះនេះបានយកថ្នាំលាបថ្នាំលាបរមាស់នឹងឬក៏ថ្នាំសម្រាប់សារស្បែកស៊ីស្បែកជូនគាត់បានខ្លះទេបាទនៅក្នុងឱកាសជួបគ្នានោះអូជាបានដែរមានបងបងគាត់ផ្ញើមកផ្ញើអីឲ្យគាត់ដែរតែខ្លះថ្នាំគាត់លេបអត់ត្រូវឬមួយក៏គាត់ធ្វើទុកលើដើមអញ្ចឹងគាត់យកឲ្យវិញបាទមានថ្នាំមានអីខ្ញុំទិញឲ្យរហូតដែរបាទបញ្ហាមួយទៀតកាលពីលើកមុននោះយើងបានទទួលដំណឹងថាកញ្ញាសុមេតានឹងដួលនៅបន្ទប់ទឹកហើយមានរបួសធ្ងន់ធ្ងរណាស់កាលនោះមានសេចក្តីរាយការណ៍ពីពលទានីគីមកជាបន្តបន្ទាប់មកហើយបន្ទាប់ទៅពីនេះតើអាស្នាមរបួសចាស់ក្រោយពីគាត់ទៅដួលនៅបន្ទប់ទឹកនោះហើយមកដល់ពេលនេះតើរបួសនេះវាបានធូរស្បើយវិញឬមួយក៏នៅតែរើមកវិញនៅឈឺចុកចាប់នៅដដែលទេឬមួយក៏យ៉ាងមិនដែរប៉ានីចាពេលខ្ញុំទៅនោះគាត់បានបញ្ជាក់ខ្ញុំឃើញគាត់លើកជើងឲ្យមើលគាត់ថាឥឡូវនឹងជើងគាត់កាន់តែឈឺទៅឈឺទៅទៀតហើយតែអត់ដឹងថាមូលហេតុអីទេគាត់គិតថាដល់ពេលមុនដងលមោះលមោះដល់ពេលគាត់អេះអេះទៅលើថាខ្លាយទៅខ្លាយទៅឬថាចង់ទៅទៅម្ដងទៀតមិញហើយគាត់ដើរទៅកាន់តែឈឺចុកចាប់អញ្ចឹងបាទចា៎បាទបញ្ហាមួយទៀតចង់ជម្រាបសួរទៅវ៉ាន់ឌីដែរតកតូននឹងស្ថានភាពគ្រួសារដូចយើងដឹងហើយកញ្ញាសុមេតានធ្លាប់តែជាជនបង្គោលសមាជិកសំខាន់នៅក្នុងគ្រួសារក្នុងការរកចំណូលជួយផ្គត់ផ្គង់គ្រួសារអញ្ចឹងនៅពេលដែលគាត់ជាប់ពន្ធនាគាររយៈពេលជាង1ឆ្នាំកន្លងមកនេះគាត់បាត់បង់មិនបានជួយក្រុមគ្រួសារហើយក្រុមគ្រួសារទៀតសោតក៏មានបញ្ហាលំបាកស្រាប់តែហើយមិនជាអ្នកមានបានបានជាអ្នកមានបានប្រមាណនោះទេក្នុងស្ថានភាពជាង1ឆ្នាំមកនេះនៅពេលដែលបាត់ឬក៏អវត្តមានកញ្ញាសុវិតាសុមេតានេះតើស្ថានភាពគ្រួសារនឹងជួបការលំបាកយ៉ាងម៉េចខ្លះតើគណៈដែលបាត់បង់ប្រាក់ចំណូលហើយត្រូវរកប្រាក់រកពេលវេលាមកមើលមកផ្ដល់ជូនអ្នកជាប់នៅឃុំនៅក្នុងពន្ធនាគារថែមទៀតផងនោះបាទគឺនិយាយទៅមួយឆ្នាំជាងមកនេះគឺគ្រួសារខ្ញុំធ្លាក់ខ្លាំងហើយជាការបំណុលគេច្រើនទៀតហើយណាមួយគាត់នៅក្នុងនោះជាពាក់គេចូល5-600ទៀតមាន5-600ចូលជាង700ឯងខ្ញុំទៅពេលអញ្ចឹងខ្ញុំដឹងដោះមួយណាណាមួយថ្លៃមកជំងឺគាត់ពិភងអង្ការផងហើយនឹងគាត់នៅក្នុងនោះទៀតហើយគ្រួសារខ្ញុំកាន់តែធ្លាក់មែនតើគឺថាកម្រិតនឹងនិយាយហើយឡើងលឿហើយគឺថាគាត់ជាបុគ្គលមួយដែលសំខាន់ហើយតែពេលគាត់មានបញ្ហាអញ្ចឹងគឺអ្វីស្ទើរតែបាត់បង់ទាំងអស់ហើយណាមួយខ្ញុំទៅតាចេញពីស្រុកទៅធំតាន់បានប៉ុន្មានផងអត់តាន់ចេះអីផងដល់ពេលគាត់មានបញ្ហាអញ្ចឹងទៀតគឺថាវឹកវរនៅក្នុងគ្រួសារដោះបញ្ហាមួយទៅបញ្ហាមួយអញ្ចឹងធ្វើឲ្យពួកខ្ញុំហ្នឹងអត់មានភាពរឹងមាំឬមួយក៏ទទួលយកអារម្មណ៍នឹងអត់បានហើយមិនតែយកទៅធោះយ៉ាងខ្លាំងចំពោះក្រុមគ្រួសារខ្ញុំហើយនៅយុវជនទាំងអស់គ្នាហើយខ្លួនគាត់ផ្ទាល់អញ្ចឹងបាទជាចុងក្រោយនេះពាក់ព័ន្ធនឹងស្ថានភាពសុខភាពនិងជំងឺរបស់កញ្ញាសុមេតាតើក្រុមគ្រួសារជាពិសេសវ៉ាន់ឌីផ្ទាល់តែម្ដងអាចនឹងពិភាក្សាជាមួយនឹងមេធាវីហើយឬមួយក៏ពិភាក្សាជាមួយនឹងអង្គការសង្គមស៊ីវិលទាំងឡាយដែលពាក់ព័ន្ធនឹងខ្លំមើលរឿងនេះនឹងអាចស្នើសុំទៅខាងពុទ្ធនេគាដើម្បីយកមេត្តាមកព្យាបាលនៅខាងក្រៅបានទេនៅពេលដែលពួកគាត់នឹងបើដូចមេត្តាដូចមានជំងឺច្រើនមុខច្រើនបែបយ៉ាងដូចនេះបាទខ្ញុំបើសិនជាអាចខ្ញុំនឹងពិភាក្សាជាមួយគាត់ហើយក៏ខ្ញុំសូមស្នើសុំឲ្យពួកគាត់បញ្ជូនគាត់មកបន្ទីពេទ្យជាបន្ទាន់ណាមួយគាត់នៅច្រើនជំងឺច្រើនហើយនិយាយទៅស្ថានភាពគាត់ពេលនេះគឺពិបាកនិយាយថាទាំងតាងើបមកលែងរួចព្រោះអីគាត់មានអាការៈទ្រុឌទ្រោមខ្លាំងមែនទែនពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងឯងពូហើយក៏ខ្ញុំចង់ស្នើសុំឲ្យខាងមន្ត្រីពន្ធនាគារបញ្ជូនគាត់មកបន្ទីពេទ្យឬមួយក៏ឲ្យពួកគាត់នៅក្រៅខុំព្យាបាលខ្លួនព្យាបាលជំងឺអញ្ចឹងណាពូចា៎បាទអរគុណកញ្ញាអេងវ៉ាន់ឌីដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាស
ផ្ដល់ព័ត៌មានបន្ថែមទៀតពាក់ព័ន្ធនឹងស្ថានភាពសុខភាពរស់នៅរបស់កញ្ញាអេងម៉ាឡៃដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនោះបាទសូមជម្រាបលាតែប៉ុណ្ណឹងសិនបាទចា៎ចា៎ជម្រាបលាលោកពូបាទលោកដានៀងកញ្ញាជាទីមេត្រីចំណាយនៅឯខាងប៉ោយប៉ែតឯនោះវិញបាទប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានជីវភាពកាន់តែលំបាកក្រោយពេលដែលអាជ្ញាធរកម្ពុជានិងថៃបិទច្រកព្រំដែនប្រទេសទាំងពីរអស់រយៈពេលជិត2ឆ្នាំកន្លងមកនេះបាទស្ថានភាពបែបនេះធ្វើឲ្យប្រជាពលរដ្ឋខ្លះអត់ការងារធ្វើហើយនាំគ្នាងាកមករើសដើរមករៀននាំគ្នាងាកមករើសអេតចាយរកប្រាក់ដោះស្រាយជីវភាពប្រចាំថ្ងៃហើយពួកគាត់នឹងកាន់តែមានចំនួនច្រើនឡើងច្រើនឡើងបាទមន្ត្រីអង្គការសង្គមស៊ីវិលមើលឃើញថាការបិទច្រកទ្វារព្រំដែននៃប្រទេសទាំងពីរយូរពេកបែបនេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់ការរកប្រាក់ចំណូលរបស់ប្រជាពលរដ្ឋដែលកំពុងរស់នៅក្រីក្រនៅតាមច្រកទ្វារព្រំដែននៅក្នុងខេត្តបន្ទាយមានជ័យនោះបាទលោករនីនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទឥឡូវនេះក៏លេខមកមើលស្ថានភាពបច្ចុប្បន្នភាពនៃជំងឺ Covid-19 វិញម្ដងបាទអ្នកស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 2,400 អ្នកហើយបន្ទាប់ពីអ្នកជំងឺចំនួន10អ្នកទៀតបានស្លាប់បាទចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជាង200អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាទក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះតួលេខអ្នកឆ្លងថ្មីដែលក្រសួងបានប្រកាសជាង200អ្នកក្នុងមួយថ្ងៃក៏ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬហៅថា Rapid Test នោះទេបាទតួលេខឆ្លងជាក់ស្ដែងអាចមានចំនួនលើសពីនេះពីព្រោះអំឡុងពេលប្រជុំបិណ្ឌប្រហែលថ្ងៃនេះប្រជាពលរដ្ឋបានជួបជុំគ្នាច្រើននិងខ្លះទៀតបាននាំគ្នាទៅកំសាន្តតាមទីរមណីយដ្ឋានផ្សេងៗដែលជាហេតុនាំឲ្យមានមនុស្សជាច្រើនកកកុញតាមតំបន់មួយចំនួនបាទគិតត្រឹមព្រឹកថ្ងៃទី7ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 100,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី6ខែតុលាម្សិលមិញនោះរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋគ្រប់អាយុបានជិត10លានអ្នកហើយចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់7ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,500,000អ្នកហើយក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លានអ្នកបាទលោកដានៀងកញ្ញាជាទីមេត្រីបាទពាក់ព័ន្ធនឹងស្ថានភាពជំងឺ Covid-19 នេះដែរជាពិសេសស្ថានភាពជំងឺ Covid-19 បំលែងថ្មីប្រភេទ Delta កំពុងកើតមាននៅក្នុងតំបន់អាស៊ាននិងពិភពលោកបានមិនទាន់បានថមថយឡើយទេក៏ប៉ុន្តែនៅប្រទេសកម្ពុជាតួលេខអ្នកឆ្លងជំងឺនេះបានចុះទាបយ៉ាងគំហុកចាប់តាំងពីដើមខែតុលាមកនេះបាទគឺថាថយខ្លាំងតាំងពីក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យផ្អាកធ្វើតេស្តរហ័សឬហៅថាតេស្ត Rapid Test នោះបាទក្រោយពីតួលេខនេះធ្លាក់ចុះទាបខ្លាំងនោះនឹងចំនួនអ្នកចាក់វ៉ាក់សាំងបានកើនឡើងជិត 100% ហើយទើបប្រជាពលរដ្ឋចាប់ផ្ដើមពពែប្រពូនគ្នាហើយលែងសឹកខ្វល់ពីវិធានការបង្ការអស់ទាំងនេះបាទតើប្រការទាំងនេះនឹងបង្កហានិភ័យអ្វីខ្លះដល់ជីវិតមនុស្សរស់នៅដែលនឹងបញ្ហាសេដ្ឋកិច្ចសង្គមដែលកំពុងតែប្រឈមនឹងស្ថានភាពជំងឺ Covid-19 ផងនោះបាទនៅពេលបន្តិចទៀតលោកដានមានបានស្ដាប់បទសម្ភាសន៍ជាមួយអ្នកជំនាញសុខាភិបាលជុំវិញរឿងនេះដែលមានលោកមួងណារ៉េតជាអ្នកសម្របសម្រួលក៏ប៉ុន្តែមុនទៅដល់បទសម្ភាសន៍នោះខ្ញុំបាទសូមជួបលោកមួងណារ៉េតដើម្បីឲ្យលោកបញ្បានបញ្ជាក់លើរឿងនេះបន្តិចសិនបាទសូមជម្រាបសួរលោកណារ៉េតបាទសូមជម្រាបសួរលោកសេចក្ដីបណ្ឌិតហើយសូមជម្រាបសួរលោកនាងដែលកំពុងតែតាមដានស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ទីមត្រីបាទបាទលោកនារ៉េតនៅពេលដែលលោកបានមានឱកាសជួបសម្ភាសជាមួយនឹងអ្នកជំនាញវិទ្យាសាស្ត្រនៅពេលខាងមុខនេះតើលោកនឹងលើកយកជ្រុងណាមួយនឹងចំណុចអ្វីខ្លះដើម្បីមកបញ្ជាក់ជូនលោកនាងពាក់ព័ន្ធនឹងស្ថានភាពជំងឺ Covid-19 នេះពេលដំណាក់កាលចុងក្រោយនេះបាទបារគុណនៅរាត្រីនេះគឺចាប់ពីម៉ោង8កន្លះដល់ម៉ោង9នេះគឺយើងនឹងផ្ដោតខ្លាំងទៅលើប្រធានបទនៃចំនួនថយចុះនៃសេចក្តីរាយការណ៍នៃអ្នកជំងឺ Covid-19 ថាតើការឆ្លងហ្នឹងគឺវាថយចុះអញ្ចឹងមែនឬក៏ថយចុះដោយសារតែសេចក្តីរាយការណ៍ជាពិសេសយើងពិនិត្យមើលថាតើផលវិបាកនៃការឈប់ធ្វើតេស្តរហ័សហ្នឹងវានឹងមានអ្វីខ្លះហើយមួយទៀតហ្នឹងថាតើការដែលប្រជាពលរដ្ឋបានទទួលវ៉ាក់សាំងស្ទើរតែគ្រប់គ្នាទៅហើយស្ទើរតែ 100% ហើយហ្នឹងឥឡូវហ្នឹងចាប់ផ្ដើម
មិនខ្វល់ខ្វាយអីច្រើនទេប្រពាក់ប្រពូនគ្នាដោយធម្មតាមិនពាក់ម៉ាស់មិនរសារគម្លាតហ្នឹងតើវានឹងមានផលវិបាកអីដែរទេហើយមួយទៀតហ្នឹងថាតើព័ត៌មានដែលប្រជាពលរដ្ឋទទួលបានហ្នឹងត្រឹមត្រូវគ្រប់គ្រាន់សម្រាប់ការយកទៅពិចារណានៅក្នុងការសម្រេចនៅក្នុងការប្រកបរបរជីវភាពប្រចាំថ្ងៃក្នុងរដូវកូវីដហ្នឹងដែរឬក៏យ៉ាងណានឹងចុងក្រោយនិយាយអំពីដំបូងមានរបស់អ្នកវិទ្យាសាស្ត្រថាតើនៅក្នុងពេលដែលមានរូបបំផ្លាញថ្មីកំពុងតែវាយលុកនៅតំបន់នឹងពិភពលោកយ៉ាងសន្ធាប់បែបនេះតើយើងគួរតែត្រៀមខ្លួននឹងបង្ការបែបណាដើម្បីឲ្យមានសុវត្ថិភាពទាំងអស់គ្នានោះបាទនេះគឺជាអ្វីដែលនឹងបានលើពីអ្នកវិទ្យាសាស្ត្រនៅក្រោយការផ្សាយនេះបន្តិចគឺចាប់ពីម៉ោង8កន្លះទៅបាទបាទស្ដាប់មើលទៅចំណុចដែលលោកដារ៉េតបំរុងនឹងលើកយកមកជម្រាបជូនលោកអ្នកស្ដាប់នៅពេលបន្តិចនេះគួរឲ្យចាប់អារម្មណ៍ណាអញ្ចឹងសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍របស់លោកមុងដារ៉េតជាមួយនឹងអ្នកជំនាញវិទ្យាសាស្ត្រជុំវិជ្ជានេះនាពេលបន្តិចនេះក៏បីខានបាទឥឡូវសូមជម្រាបលាលោកដារ៉េតតែប៉ុណ្្នេះសិនបាទបាទអរគុណបាទលោកនេះកញ្ញាជាទីមេត្រីប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានជីវភាពកាន់តែលំបាកក្រោយពីដាល់អាញាធរកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរអរិយៈពេល7ឆ្នាំមកហើយនោះបាទស្ថានភាពបែបនេះបានធ្វើឲ្យប្រជាពលរដ្ឋខ្លះអត់ការងារធ្វើហើយនាំគ្នាមកដើររេរចាយដើម្បីរកប្រាក់ដោះស្រាយជីវភាពប្រចាំថ្ងៃហើយពួកគាត់នោះកាន់តែមានចំនួនច្រើនឡើងថែមទៀតបាទមន្ត្រីអង្គការសង្គមស៊ីវិលមើលឃើញថាការបិទច្រកទ្វារព្រំដែនទាំងពីរយូរពេកបែបនេះធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ការរកចំណូលរបស់ប្រជាពលរដ្ឋដែលរស់នៅតំបន់ព្រំដែនទាំងនោះបាទសូមស្ដាប់សេចក្តីរាយការណ៍ពុស្ដាររបស់លោកមេរិតអំពីរឿងនេះពីរដ្ឋធានី Washington កម្មករអូរ៉ូទេសនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតកាន់តែច្រើនឡើងបានធ្លាក់ខ្លួនខ្លាចជាអ្នកដើររើសអាចារ្យព្រោះតែគ្មានការងារធ្វើពួកគាត់ថ្លែងថាមួយរយៈពេលចុងក្រោយនេះអ្នកដើររើសអាចារ្យនៅតំបន់ព្រំដែនកាន់តែច្រើនឡើងធ្វើឲ្យពួកគាត់កាន់តែពិបាករកប្រាក់ចំណូលអតីតកម្មករអូរ៉ូទេសនិងបច្ចុប្បន្នជាអ្នកដើររើសអាចារ្យនៅភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតលោកអ៊ិតស៊ីមរៀបរាប់ប្រាប់វិទ្យុស៊ីសេរីថាគ្រួសាររបស់លោកមានសមាជិក4នាក់ក្នុងនោះ2នាក់ជាកុមារអាយុក្រោម14ឆ្នាំពលរដ្ឋវ័យ60ឆ្នាំរូបនេះបន្តថាចាប់តាំងពីអាញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែនអន្តរជាតិនៃប្រទេសទាំងពីរមកគ្រួសាររបស់លោកគ្មានការងារធ្វើនោះទេហើយលោកងាកមកដើររើសអាចារ្យរកប្រាក់ចំណូលចិញ្ចឹមគ្រួសារវិញលោកនិយាយថាពីមួយថ្ងៃទៅមួយថ្ងៃស្ថានភាពជីវភាពគ្រួសាររបស់លោកកាន់តែលំបាកវេទនាព្រោះលោកដើររើសអាចារ្យម្នាក់ឯងបានប្រាក់ប្រមាណពី 6,000 ទៅ 10,000 រៀលក្នុងមួយថ្ងៃគឺស្ទើរតែមិនគ្រប់សម្រាប់ទិញអង្ករច្រកឆ្នាំក៏មានលោកបញ្ជាក់ថាជីវភាពគ្រួសាររបស់លោកកាន់តែលំបាកខ្លាំងចាប់ពីខែកញ្ញារហូតមកព្រោះទឹកចំនួនលិចលង់ក្រុងប៉ោយប៉ែតធ្វើឲ្យលោកពិបាកដើររើសអាចារ្យលោកបន្តថាអំឡុងពេលនេះថ្ងៃខ្លះលោករកប្រាក់ចំណូលបានក្រោម 4,000 រៀលក្នុងមួយថ្ងៃក៏មានដែរព្រួយព្រួយនោះវាដេកទៅពីព្រួយព្រលឹមឡើងនោះវាបាយដាំឲ្យច្រើនតិចទៅព្រលឹមឡើងវាបាយកកបាយអីខ្លះទៅគាត់ចម្រាន់ក្ដះមកតាចំពោះឪពុកម្ដាយវិញមានហូបអីទេគឺសំទុកសម្រាប់តែក្នុងជីវភាពគ្រួសារកូនវាចិត្តវិស័យកូនតូចតូចហ្នឹងហ្មងទាំងគេទាំងខ្ញុំវាដូចថាបើសិនណាយើងមិនឲ្យវាស៊ីគ្រប់គ្រាន់ហូបគ្រប់គ្រាន់យើងដល់ឈឺពិបាកអឿនពេទ្យដល់វាពិបាកទៀតដល់ទៅពេទ្យហ្នឹងអាផ្ដាស់ផ្សាយតិចតួចហ្នឹងខ្លាចចោលទៅពូវីដេអូអីចឹងទៅស្រដៀងគ្នានេះដែរអ្នកដើររើសហេតុចាយម្នាក់ទៀតនៅភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតលោកហ៊ុនប៊ុនវិរៈថ្លែងថាគ្រួសារលោកក៏មានសមាជិក4នាក់ដែរគឺមានកូនតូចអាយុ2ឆ្នាំម្នាក់និង7ឆ្នាំម្នាក់លោកថាមួយរយៈនេះពួកគេគ្មានអាហារហូបចុកគ្រប់គ្រាន់ដោយកូនអ្នកភូមិដតីឡើយព្រោះលោករកប្រាក់ចំណូលមិនសូវបាននោះទេបរិះវ័យ33ឆ្នាំរូបនេះបន្តថាសប្តាហ៍នេះលោកប្រឹងប្រែងដើររើសហេតុចាយទាំងឈឺមិនហ៊ានសម្រាកនោះទេពីព្រោះប៉ះសិនបាលសម្រាប់ខ្លាចគ្រួសារគ្មានបាយហូបដែលអាចនឹងប៉ះពាល់ដល់សុខភាពកូនធ្ងន់ធ្ងរហើយយើងឈឺផងអាលមោះដៃលមោះជើងនឹងដេកមិនលក់ទេនិយាយទៅរងហើយខ្ញុំសឹងថាចង់មានបញ្ហារឿងការដេកហ្នឹងខ្ញុំពិបាកចិត្តខ្លាំងហ្មងវាពិបាកដេកដូចយើងដេកអត់បានលក់អត់ស្កប់ហើយដេកទៅវាលមោះឈឺដៃឈឺជើងទៅភ្ញាក់មួយផ្លែមួយផ្លែអញ្ចឹងហើយណាមួយយើងគិតច្រើនផងយើងគិតថាណាវាពិបាករស់នៅពិបាករកពិបាកអីអញ្ចឹងទៅជើងកាលយើងអត់មានលុយអញ្ចឹងទៅមកអញ្ចឹងទៅព្រលឹមហើយយើងលក់អស់ហើយព្រោះអីយើងត្រូវការលុយទិញអីហូបរាល់ថ្ងៃទៅកន្លែងណាខ្លះទៅយើងស្កប់ពេករោងតូបគេខ្លះអញ្ចឹងទៅហើយយើងដើររកតទៀតទៅបើយើងអត់រកគឺយើងអត់មានអីសោះហ្មងពរ៉ាត់រុងនេះបន្តថាថ្ងៃណាលោកដើររើសអាចារ្យបានច្រើនលោកបានប្រាក់ជាង10,000 រៀលក្នុងមួយថ្ងៃគឺពួកលោកបានហូបអាហារឆ្ងាញ់ម្ដង
ក៏ប៉ុន្តែជារឿយៗគ្រួសាររបស់លោកហូបអាហារគ្រីមក្រោះជាមួយតកួននិងបន្លែបង្ការដែលលោកបានដើរបេះតាមចិញ្ចើមផ្លូវយកមកចម្អិនធ្វើជាអាហារលោកនិយាយថាថ្ងៃខ្លះសំណាងល្អដែរដែលលោកដើររត់ចាយបានជួបព្រះសង្ឃនិងអ្នកចិត្តបុណ្យចែកបាយតាមផ្លូវលោកសប្បាយចិត្តដោយបានអាហារផ្ញើគ្រួសារនៅផ្ទះនិងបានសល់ប្រាក់ខ្លះសម្រាប់ទិញស្បៀងស្តុកទុកទៅថ្ងៃខាងមុខវាអត់គ្រប់នឹងឯងព្រោះអីយើងរមកខ្វះព្រឹកងាយចឹងទៅចង្ការទៅដើរទៅគេមានចែកបាយចែកអីទៅគេសុំបាយសុំអីគេហូបហ្នឹងអ្នកណាអត់ហូបចឹងទៅគេស្ដាល់ទៅគេឲ្យទៅចង្ការអត់អត់ទៅអារម្មណ៍យើងត្រេកអរឃ្លានខ្លាំងចឹងទៅយើងមានអាហារមានបាយមកចឹងទៅយើងអរខ្លាំងសុបាយចិត្តខ្លាំងព្រោះដូចបាថាបិណ្ឌខ្ញុំអញ្ចឹងណាគេថានៅអត់បាយអត់ទឹកយូរចឹងទៅមកដល់ថ្ងៃដំបូងហ្នឹងបានគេធ្វើបុណ្យធ្វើទានចឹងឃ្លានអញ្ចឹងណាឃ្លានខ្លាំងអរខ្លាំងមានបាយមានទឹកហូបចឹងព្រួយបារម្ភខ្លាំងបំផុតហ្នឹងទី1សុខភាពវាអត់មានអីហូបចឹងទៅវារៀងកាយវាក៏វាអត់លូតលាស់តាមនឹងដែរវាស្គមស្គាំងប្រជាពលរដ្ឋទាំងនេះឲ្យដឹងថាសប្តាហ៍នេះនៅក្រុងប៉ោយប៉ែតមានអ្នកដើររើសអេចាយប្រមាណ200នាក់គឺការឡើងទ្វេដងបើប្រៀបធៀបទៅនឹងពេលបិទព្រំដែនពីដំបូងដែលធ្វើឲ្យពួកគាត់ពិបាករកប្រាក់ចំណូលបើទោះបីជាជីវភាពរបស់កម្មករអូរទេនៅក្រុងប៉ោយប៉ែតរកប្រាក់ខ្វះល្ងាចយ៉ាងនេះក្តីក៏ពួកគាត់អះអាងថាពុំមានអាជ្ញាធរណាផ្ដល់ស្បៀងអាហារជូនដល់ពួកគាត់នោះឡើយវិសុវស៊ីស្រីមិនអាចតាកតងអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ំរេត្រីនិងអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី7ខែតុលាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប៉ុន្តែចៅសង្កាត់ផ្សារកណ្ដាលលោកស្រិលអិនប្រាប់វិសុវស៊ីស្រីថាប្រជាពលរដ្ឋប្រកបរបរដើររើសអាហារនៅក្រុងប៉ោយប៉ែតមានមិនច្រើនគ្រួសារនោះទេលោកបន្តថាប្រជាពលរដ្ឋដែលប្រកបរបរនេះភាគច្រើនជាមនុស្សអនាថាដែលគ្មានទីលំនៅច្បាស់លាស់ចំណាយការចាយស្បៀងអាហារដល់ប្រជាពលរដ្ឋក្រីក្រវិញលោកថាអាញាធិបតេយ្យពន់នៅតែបន្តចោះចាយស្បៀងដល់ពលរដ្ឋដដែលបន្ថែមពីនេះលោកថាប៉ះសិនបើពលរដ្ឋណាម្នាក់ដាច់ស្បៀងពួកគាត់អាចតាកតងសុំជំនួយពីអាញាធិបតេយ្យសង្កាត់បានគ្រប់ពេលចំពោះការបើកច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតវិញលោកបញ្ជាក់ថាអាញាធិបតេយ្យខេត្តបន្ទាយមានជ័យបានជួបប្រជុំជាមួយអភិបាលខេត្តស្រះកែវរបស់ថៃត្រៀមបើកច្រកទ្វារព្រំដែនអន្តរជាតិប្រទេសទាំងពីរនៅខែវិច្ឆិកាខាងមុខនេះក៏ប៉ុន្តែដោយសារមួយរយៈនេះនៅតំបន់ព្រំដែនមានការរាតត្បាតជំងឺកូវីដច្រើនហើយគម្រោងនេះក៏បានស្ងប់ស្ងាត់ទៅវិញវាចាំបាច់ណាស់រឿងបើកអត់មិនបានទេប្រសិទ្ធកិច្ចយើងពិបាកទាំងប្រសិទ្ធកិច្ចជាបរតបើកទៅមានការដោះដូរកម្លាំងពលកម្មដោះដូរទំនិញវាអាចវិលជុំដូចមុនវិញណាអាចវាធូរស្រាលយ៉ាងនេះតែយ៉ាងណាក៏ត្រូវតែបើកដែរសម្ដេចហ៊ុនសែនក៏ត្រូវតែបើកដែរមិនអាចຕົកបានទេអញ្ចឹងជំរុញឲ្យចាក់វ៉ាក់សាំងឲ្យអស់គ្នាហ្នឹងណាអានេះវាត្រូវចាក់វ៉ាក់សាំងក្មេង1ឆ្នាំក្រោម12ហ្នឹងកំពុងចាប់ចាក់ថ្ងៃទី9តទៀតដូសទី2ទោះជាយ៉ាងណាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីក៏សម្គាល់ថាចាប់តាំងពីអាញាធិបតេយ្យកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរមកហេតុការណ៍នេះបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ពលរដ្ឋនៅតំបន់ព្រំដែនជាពិសេសកម្មករអូរទេអ្នករត់ម៉ូតូអ្នកស៊ីឈ្នួលលីសែងនិងអ្នកលក់ដូរតាមចិញ្ចើមផ្លូវបាត់បង់ប្រាក់ចំណូលទាំងស្រុងលោកបញ្ជាក់ថាបច្ចុប្បន្នប្រជាពលរដ្ឋទាំងនោះមួយចំនួនបាននាំគ្នាដើររើសអាជីវកម្មលក់រកប្រាក់ចិញ្ចឹមជីវិតហើយមួយចំនួនទៀតធ្វើចំណាកស្រុកជាពិសេសកម្មករអូប្រទេសហ្នឹងដែលមករើសអាជីវកម្មហ្នឹងគឺគាត់អាចដែរបានទទួលថវិកាឧបត្ថម្ភពីរដ្ឋាភិបាលអីគាត់ជាច្រើនគឺអាចបានទទួលទេអញ្ចឹងមិនដឹងថាដោះស្រាយបញ្ហាតាមរបៀបណាទេបើសិនជាយន្តការនៃការបើកច្រកក៏អត់មានស្វែងរកការងារធ្វើនិងបង្កើតការងារឲ្យប្រជាពលរដ្ឋធ្វើនៅក្នុងស្រុកក៏មិនមានហើយបញ្ហាចែកស្បៀងអាហារក៏ដូចជាចែកថវិកាសម្រាប់ឧបត្ថម្ភគ្រួសារមួយៗហ្នឹងក៏ចែកមិនបានគ្រប់ជ្រុងជ្រោយណាអាហ្នឹងវានៅតែបញ្ហាដដែលយើងពិបាកនៅរបបបាក់ដែរអាញាធិបតេយ្យកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែននៃប្រទេសទាំងពីរកាលពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ហើយរហូតមកទល់ពេលនេះនៅមិនទាន់បើកដំណើរការវិញនៅឡើយទេការបិទច្រកទ្វារព្រំដែននេះបានធ្វើឲ្យប៉ះពាល់ដល់ការរកប្រាក់ចំណូលរបស់ពលរដ្ឋនៅតំបន់ព្រំដែនដោយសារតែពួកគាត់គ្មានការងារធ្វើមន្ត្រីសង្គមស៊ីវិលលោកដិនពុទ្ធីជឿថាប្រសិនបើរដ្ឋាភិបាលមិនឆាប់ដោះស្រាយជាមួយអាជ្ញាធរថៃដើម្បីបើកច្រកព្រំដែនឡើងវិញនោះទេនោះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋកាន់តែខ្លាំងជាមិនខានខ្ញុំបានមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington
បាទលោកលានកញ្ញាជាទីមេត្រីលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់ប្រជាអេស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីការតាមដានស្ដាប់កម្មវិធីផ្សាយរបស់ប្រជាអេស៊ីស្រីតាមបណ្ដាញសង្គម Facebook និង YouTube និង Telegram លោកលានក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់ប្រជាអេស៊ីស្រីតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរបាទអស៊ីស្រីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនលោកលានកញ្ញាតាមបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកលានងាយស្រួលតាមដានការផ្សាយរបស់អស៊ីស្រីបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោកលានបាទសូមអរគុណបាទហើយអស់លោកលានដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីស្រីតាមរយៈរលកថេរការខ្លីឬ Shortwave នោះនឹងមិនលឺយើងខ្ញុំទៀតទេបាទហើយលោកលាននៅតែបន្តដែលលោកលានដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Facebook និង YouTube នោះនៅតែបន្តតាមដានស្ដាប់និងទស្សនាការផ្សាយរបស់យើងបានជាបន្តទៅទៀតដោយនៅពេលខាងមុខនេះយើងនឹងមានបទសម្ភាសន៍ជាមួយអ្នកជំនាញវិទ្យាសាស្ត្រពាក់ព័ន្ធនឹងហានិភ័យដែលបង្កគ្រោះថ្នាក់ដោយសារជំងឺ COVID-19 ប៉ះពាល់ដល់ជីវិតមនុស្សនិងបញ្ហាសេដ្ឋកិច្ចសង្គមដែលមានលោកមួងដារ៉េតជាអ្នកសម្របសម្រួលក្នុងកិច្ចសម្ភាសន៍នេះនៅពេលការផ្សាយបន្តបន្ទាប់នៅពេលខាងមុខនេះទៀតទេបាទសូមអរគុណសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងជម្រាបលាតែប៉ុណ្្នេះសិនបាទ